941នេះ13តែមើលនេះ941នេះ13ដូចគ្នាដែរចានេះzambi គឺសូនដូចគ្នាទេអញ្ចឹងនេះគឺជារបៀបក្នុងការ copy ឆ្លង file ដោយរក្សា coordinate វាឲ្យនៅទីតាំងដូចគ្នាអរស្ដីអ្នកប្រើប្រាស់កម្មវិធីទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំចង់ចែករំលែកនៅលើទូមួយទៀតសម្រាប់អ្នកចង់ copy object នៅក្នុងកម្មវិធី AutoCAD ពី file មួយទៅ file មួយហើយចង់រក្សា coordinate វាឲ្យដូចជាមួយនឹង file ដើមអញ្ចឹងយើង copy មិនការប្រើប្រាស់ coordinate នេះគឺជាទូទៅយើងជួបប្រទះច្រើននៅពេលដែលយើងគូសនៅលើ plan master plan អញ្ចឹងបងប្អូននៅពេលដែលយើង copy យើងប្រើចំណុចចាប់វា00មកឧទាហរណ៍ថា file ថ្មីខ្ញុំកើតមកខ្ញុំកើត file ថ្មីអញ្ចឹង file នេះ coordinate បើយើងចង់ឆែកឧទាហរណ៍ថាព្រំលបងដីនៅជំនាញនេះឬក៏ទីតាំងសសរមួយនេះចុះឥឡូវទីតាំងព្រំដីនៅខាងនេះអញ្ចឹងដើម្បីចង់ឆែកមើលយើងអាចប្រើ command id មើលណាឆែកមើលអញ្ចឹងដើម្បីថាយើង copy ទៅ file ថ្មីត្រូវអត់យើងឆែកមើល coordinate វាបងប្អូនអញ្ចឹងខ្ញុំចុចម្ដងទៀតណាខ្ញុំចុច id enter ខ្ញុំ click កន្លែងនេះមួយពោលមកអញ្ចឹងវានឹង load id ឲ្យយើងនេះណាបាទនេះ id នេះបាទអញ្ចឹងកន្លែងនេះយើងអាច copy វាមកយើងកន្លែងមើលកន្លែង command line របស់យើងនេះអាចទីឡើងលើយើង copy coordinate x y ហ្នឹងសត្វនេះមកយើង copy វាមកហើយយើងខ្ញុំដាក់មួយចុះ m leader មួយខ្ញុំយក m leader មួយមកហើយខ្ញុំផាសវាចូលទៅបាទកន្លែងនេះខ្ញុំដាក់ scale វាទៅ100មកខ្ញុំដាក់នេះចុះអញ្ចឹងចំណុចមួយនេះកន្លែងនេះខ្ញុំអាចដូរជាឆាប់មួយនេះចុះបាទអញ្ចឹងមានន័យថាចំណុចនេះគឺ coordinate វាបាទនេះអញ្ចឹងយើង copy ទៅ file ថ្មីតែយើងធ្វើមិនឲ្យបានប៉ុណ្ណឹងដែរគឺយើងគ្រាន់តែ select លើ object របស់យើងនេះមកយើងអាច copy តាមមួយក៏បានដែរតាមព្រំដីនេះទៅក៏បានដែរតោះនេះអាហ្នឹងអាស្រ័យលើយើងចង់ copy ទេយើងគុំក្នុង copy អីខ្លះទៅអញ្ចឹងបាទដើម្បី copy ទៅយើងឧទាហរណ៍ថាខ្ញុំចង់ copy តាមម្ដុំនេះចុះតាមព្រំដីហ្នឹងនេះខ្ញុំ select យកទៅព្រំដីនេះមកបន្តទៀតខ្ញុំ control shift c បន្តទៀតវាឲ្យ y coordinate អញ្ចឹងកន្លែងនេះវាឲ្យ specify base point អញ្ចឹង specify base point នេះគឺយើងកំណត់ចូល00មកតោះនេះយើងដាក់លេខ0,0,0,0 អញ្ចឹងមកន័យថាយើងចាប់ base point របស់វាគឺត្រង់ coordinate 00ខ្ញុំចុច enter ពងមួយមកហើយខ្ញុំចូលមក file ថ្មីបន្តទៀតខ្ញុំ control v មកតោះនេះហើយ control v មកខ្ញុំដាក់ខ្ញុំ UR base point វិញទៅដាក់នៅលើ00ដែរកូននេះ00ដែរតោះនេះយើងអត់ខ្វល់ថាកូននេះដែលយើងប្រទៀនមិញហ្នឹងវានៅកន្លែងណាទេអញ្ចឹងចាប់0ហើយមកតម្លាក់វិញនៅកន្លែង0អញ្ចឹងហ្នឹងវាទៅអូតូអញ្ចឹងយើងដាក់0មកកាម៉ា0កាម៉ាហើយដាក់0នេះទៀតមកហើយចុច enter ពងមកអញ្ចឹងយើងឲ្យ command set enter enter មកវាមកណាអញ្ចឹងកន្លែងដែលយើងផ្ទៀងមិញគឺកន្លែងនេះមែនទេផ្ទៀងនេះអញ្ចឹង ID របស់យើងមកខ្ញុំអាច copy នេះមួយមកខ្ញុំ copy data type នេះខ្ញុំ copy ចុច ID ខ្ញុំលុបវាចោល copy នេះហើយឥឡូវខ្ញុំផ្ទៀងមើលថាវាត្រូវអត់អញ្ចឹងយើង ID មក enter ហើយខ្ញុំចុចកន្លែងនេះចុងនេះដូចគ្នាមកនេះបងប្អូន copy មកយើងអាចមើលផ្ទៀងនេះក៏បានដែរនេះឃើញវាដូចគ្នាយើងមើលទៅដូចទៅ941ណា941នេះ13តែមើលនេះ941នេះ13ដូចគ្នាដែរចានេះ zambi គឺសូត្រដូចគ្នាទេអញ្ចឹងនេះគឺជារបៀបក្នុងការ copy ឆ្លង file ដោយរក្សា coordinate វាឲ្យនៅទីតាំងដូចគ្នាការប្រើប្រាស់ copy បែបនេះគឺយើងប្រើនៅពេលដែលយើងគូសជាមួយនឹង master plan